ខ្ញុំបាទសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិមត្តទាំងអស់ដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គមYouTube ជាទីគោរពនិងជាទីមេត្រីក្នុងគណៈពេលនេះដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាអញ្ញាធិការក្រុងបាងកកស្នើឲ្យអ្នកក្នុងក្រុងជាងដប់លានអ្នកគួរធ្វើការពិតទេ ព្រោះបរិយាកាសអាចរងការបំពុលកាន់តែខ្លាំងអញ្ញាធិការក្រុងបាងកកប្រទេសថៃបានថ្លែងជំរុញពលរដ្ឋទាំងជាងដប់លាននាក់ក្នុងក្រុងគួរតែធ្វើការពីផ្ទះទៅតាមដែលអាចធ្វើបានរួមទាំងផ្លាស់ប្តូរពីការប្រើប្រាស់យានយន្តឯកជនមកជាការប្រើប្រាស់មធ្យោបាយសាធារណៈវិញប្រសិនបើពួកគេត្រូវការធ្វើដំណើរទៅទីណានោះ ขณะที่กรงในปีนี้กำปุ้งประชมหนึ่งกาบมพลปริยากาศคลังตามระบายกาปิสาปรมินบลูเบอร์บ้านในดังติดถาอัญญาโทกรงหนึ่งพิยิมตุบตุลสกรรมเพียบนีนี้ได้บังกอจีทุลีบมพลโดยเจียกาดดสำรามนีนี้นึกปริยากาศข้างกล่าวกาสั่งสองหนึ่งจมเฮมาซิน ยืนยุ่นเนียนนี้จิตเอาตามการพิจารณาวอลอาควอลิตี้บริจิตบ้านดังถ้าที่กรองบางกอกอาจจะรวมการปักปอลโดยการบ่มปลปริยากาศเลือกกำรัดสวัสดิภาพนุ๊กน้องสัปดาห์นี้กุ้ยดังถ้าที่กรองบางกอกหนึ่งที่กรองมวยจำนวนเตี้ยขนมประเทศไทย ក្នុងរយៈពេលប្រមាណឆ្នាំកន្លងទៅនេះបានប្រជុំនឹងបញ្ហាលើខ្យល់អាកាសមិនល្អការបំពុលបរិយាកាសនេះដែរគឺអាចនឹងវិវត្តទៅកាន់តែអាក្រក់ឡើងអំឡុងរដូវក្តៅចន្លោះខែធ្នូនិងខែកុម្ភៈជាមួយគ្នានោះដែរលោកអភិបាលក្រុងឆាឆាតបានបញ្ជាក់ដែរថាខាងអាជ្ញាធរនឹងធ្វើការតាមដាន យ៉ាងយកចិត្តទុកដាក់បំផុតលើកម្រិតពលនៃបរិការនៅទីក្រុងបាងកកចាប់ពីពេលនេះរហូតដល់ចុងខែកុម្ភៈខាងមុខប៉ុន្តែខណៈនេះខាងសាលានានានៅក្នុងក្រុងគឺនៅតែបន្តបើកដំណើរការជាធម្មតានៅឡើយទេបាទហើយអត្ថបទព័ត៌មាននេះខ្ញុំបាទបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា